មីរ៉ូភេងចូលពូក្នុងរូងថ្មីអីនេះដើមដើមហាប់សឹកគឺគឺដប់ឲ្យនោះហ៊ានយោទេតែគឺគោះដេញទៅដៃអត់ខ្លាញ់ដេញអត់ប្រក់គឺគោះព្រោះនាមដេញដេញម្រោហ្នឹងដែលឃើញពងទៅទឹកឃើញ